ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនេះជុំតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមYouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទលោកយកនៅអត្ថបទព័ត៌មានមួយទៀតហើយមកដែលតេតិនទៅនឹងបណ្ដារាវិញម្ដងបាទដែលមានចំណងជើងថានីចើមជួបឧបសគ្គគួរឲ្យខ្លាចមកក្នុងដំណើរកំសាន្តបោះតង់លក្ខណៈគ្រួសារបាទ មកគឺនៅខេត្តកំពង់ស្ពឺមកក្នុងដំណើរកំសាន្តបោះតង់នៅគិរីរម្យបាទលក្ខណៈគ្រួសារកាលពីពេលថ្មីៗកន្លងទៅនេះបាទនីចើមជាតារាចម្រៀងប្រុសប្រចាំផលិតកម្មសាន់ដេបាទបានជួបឧបទ្វហេតុដ៏គួរឲ្យខ្លាចហើយត្រូវនីក្រូចដែលជាពូរបស់លោកបង្ហោះវីដេអូពីឧបសគ្គនេះឲ្យអ្នកគ្រប់គ្រងលោកបានទេសនាផងដែរបាទ តាមរយៈវីដេអូនេះមានរយៈពេលប្រមាណជា10នាទីនោះគេសង្កេតឃើញថាស្ថានភាពផ្លូវនៅតំបន់នោះមានសភាពរអិលបាទផ្លូវចោតពោពេញទៅដោយភក់ជ្រាំដោយសារតែមេឃ្លៀងបាទជាហេតុធ្វើឲ្យរថយន្តជាច្រើនបាទត្រូវជួបបញ្ហាពិបាកក្នុងការបើកបរឆ្លងកាត់បាទនៅក្នុងចំណោមរថយន្តទាំងនោះឃើញថារថយន្តដែលជំនអ្នកចម្រៀងបាទគឺនីចើម កំពុងបើកបរនោះស្រាប់តែមានការជាប់ផងបាទធ្វើឲ្យអ្នកឃើញហេតុការណ៍នេះនាំគ្នាស្លុតបាទមួយផ្លេតផងដែរបាទរួចក៏នាំគ្នាយករថយន្តផ្សេងមកអូសរួមនឹងការជំនួយកម្លាំងបាទពីកម្លាំងមនុស្សផងដែររថយន្តក៏បានរួចផុតពីការជាប់ផងនេះដោយសុវត្ថិភាពបាទត្រឡប់មកមើលសភាពពេលកំពុងជាប់ផងនោះ បាទអ្វីដែលកត់សម្គាល់មួយទីនោះគឺឃើញនាយតាក់ស៊ីបាទមានការដើរដួលបាទនៅមុខឡានបាទកំពុងតែជាប់ផងនោះបាទហើយត្រូវបានគេជួយលើកនិងជួយយកចេញពីទីសុវត្ថិភាពផងដែរបាទក៏មកជាផងដែរថាវីដេអូដំណើរកំសាន្តបាទបោះតង់លក្ខណៈគ្រួសារនេះត្រូវបាននីក្រូចធ្វើការបង្ហោះ3ភាគបន្តបន្តគ្នា មកដល់ភាគទី1ឃើញថាដំណើរកំសាន្តនេះមានភាពរលូនបាទប្រកបដោយការសប្បាយរីករាយភាគទី2គឺជួបបញ្ហាភ្លៀងនៅតែមានសភាពសប្បាយដដែលបាទរីឯភាគទី3នោះគឺភាពព្រឺព្រួយបាទបាក់សក់ក៏បានកើតឡើងដោយសារតែរថយន្តនេះចើមជាប់ផងដោយសារភ្លៀងនោះឯងបាទມັນចឹងដំណើរកំសាន្តខែនេះ มาคือประมาณตะหายมาเพราะถ้าเปคลาสเปยังโจลเตอร์มาคือมาใดนสูดมาคือยังโจลเตอร์บานเปยแต่ยังโจลเตอร์ดอลหายมาคือมีเปลี่ยนเปลี่ยมาโดยจีนเจิมจังมาเปลี่ยนเปลี่ยมหมอกคลังมาทัวร์ไอ้เพลานั้นอัลมาจบห้องมาจังเวประบาดเจนมาวิ่งมาจังยังได้จีเนตทัวร์ดำเนินมาใน ធ្វើដំណើរកំសាន្តនៅរដូវនេះបាទគឺត្រូវតែមានការប្រុងប្រយ័ត្នបាទរថយន្តគឺកុំចូលជ្រៅជ្រៅពេកបាទបាទសិនជាអាចយើងឈប់នៅក្បែរក្បែរផ្លូវធំទៅបានហើយបាទគឺបើសិនជាយ៉ាងណាយើងដើរទៅបាទបើយើងយករថយន្តចូលជ្រៅពេកគឺបាទអាចមានបាតុហេតុបាទភ្លៀងធ្លាក់ខ្លាំងអញ្ចឹងទៅគឺល្អិលបាទធ្វើឲ្យរថយន្តរបស់យើងជាប់បាទ បាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់មកសូមបន្តជួយចុចLike Share បាទចុចSubscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗចំណេះដឹងថ្មីៗជាបន្តបន្តជារៀងរាល់ថ្ងៃបងប្អូនសូមគោរពលា